នៅក្នុងការប្រកួតសហការស្វែងរកអ្វីមួយនៅលើដីនិងនៅលើអាកាសគេបានសម្ពោធយន្តហោះ drone ស្វ័យប្រវត្តិដែលមានសមត្ថភាពបង្កើតផែនទី1បានភ្លាមៗអំពីទីតាំងដែលគេកំណត់នៅលើផ្ទៃដីទំហំ71គីឡូម៉ែត្រការ៉េហើយបន្តមកវាអាចតាមដាននិងសន្មតគោលដៅជាក់លាក់មួយស្របពេលដែលកំពុងសហការជាមួយយានស្វ័យប្រវត្តិមួយទៀតដែលនៅលើដីដើម្បីស្វែងរកអ្វីមួយការប្រកួតសហការស្វែងរកនៅលើដីនិងនៅលើអាកាសគឺជាផ្នែកថ្មីមួយនៃការប្រកួតហើយនៅក្នុងឆ្នាំនេះមាន8ក្រុមបានចូលរួមចំណុចសំខាន់នៃការប្រកួតគឺផ្ដោតទៅលើថាតើប្រព័ន្ធបញ្ជាយានស្វ័យប្រវត្តិនៅលើដីអាចដាក់បញ្ចូលគ្នាដោយវិធីណាជាមួយ drone ដែលហោះនៅលើអាកាសដើម្បីទទួលបានប្រសិទ្ធភាពខ្ពស់បំផុតជាធម្មតានៅតាមសាលារៀនយើងតែងតែផ្ដោតជាសំខាន់ទៅលើការស្រាវជ្រាវនិងក្បួនដោះស្រាយគណិតវិទ្យាមួយចំនួនហើយកម្រធ្វើតេស្តគណិតវិទ្យារបស់យើងជាមួយស្ថានភាពពិតជាក់ស្ដែងណាស់តាមរយៈការប្រកួតនេះយើងអាចចូលរួមជាមួយមិត្តរបស់យើងនិងក្រុមដទៃទៀតហើយរៀនពីគ្នាទៅវិញទៅមកក៏ដូចជាអភិវឌ្ឍខ្លួនយើងដែលនេះពិតជាលទ្ធផលដ៏អស្ចារ្យនៅក្នុងការប្រកួតមនុស្សយន្តដែលអាចធ្វើចលនាដូចជាវត្ថុមានជីវិតត្រូវឆ្លងកាត់ឧបសគ្គស្របពេលដែលរែកទម្ងន់ដ៏ធ្ងន់មនុស្សយន្តទាំងនោះត្រូវធ្វើដំណើរឆ្លងកាត់ផ្ទៃដីដែលមានលក្ខណៈស្មុគស្មាញដូចជាស្មៅដីភក់ជ្រាំនិងប្រឈមមុខនឹងឧបសគ្គដូចជាជណ្ដើរប្រឡាយនិងផ្លូវចោតដែលមានរយៈចម្ងាយជាង900ម៉ែត្របន្ថែមលើការបញ្ជាពីចម្ងាយធម្មតាយើងបានបញ្ចូលមុខងារគ្រប់គ្រងកាយវិការនិងសម្លេងទៅក្នុងមនុស្សយន្តនេះដែលផ្គូផ្សំជាមួយនឹងការអភិវឌ្ឍបច្ចេកវិទ្យារបស់យើងដើម្បីពង្រីកវិសាលភាពនៃការប្រើប្រាស់កម្មវិធីរបស់យើងក្រុមប្រកួតលើកនេះបានបង្ហាញពីសមត្ថភាពគ្រប់គ្រងកាយវិការនិងសម្លេងរបស់មនុស្សយន្តរបស់ពួកគេបានយ៉ាងច្បាស់លាស់មែនទែនការរៀបចំទីតាំងប្រកួតក៏ស្រដៀងទៅនឹងទីលានប្រយុទ្ធពិតៗអញ្ចឹងដែរដែលជួយឲ្យយើងអាចត្រៀមខ្លួនសម្រាប់បំពេញតម្រូវការយោធាជាតិនាពេលអនាគត